សូមគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅពេលនេះដែរនាងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានសង្គមខ្លីមួយរបស់តារាចម្រៀងចាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់ក្រុមចំណងជើងថានេះបានមិត្តស្និទ្ធមែនថ្ងៃខួបបិចសុភាអ្នកនាងអោបសកុនកញ្ញាបង្ហោះសារជូនពលឡើងម៉ាអែមថាចាតាមិត្តស្និទ្ធស្នារបស់ កញ្ញាពេជ្រសុភាអ្នកនាងអបសុគន្ធកញ្ញាគាត់បង្ហោះសារស្រស់ស្មាលយ៉ាងណាខ្លះក៏សូមពុកម៉ែនិងប្រិមិត្តចាចូលស្ដាប់អត្ថន័យទាំងអស់គ្នាតាមមុននឹងចូលអត្ថន័យបន្តទៀតក៏សូមប្រិមិត្តជួយចុចសាច់ក្រែតសញ្ញាកណ្ដឹងឡាញនិងស៊ែរនៅខាងក្រោមដើម្បីទទួលបានព័ត៌មានថ្មីៗដោយប្រិមិត្តបានដឹងហើយថាតារាចម្រៀងល្បីឈ្មោះអ្នកនាងចាពេជ្រសុភាបានឆ្លងកាត់នៅរឿងរ៉ាវជាច្រើនទម្រាំ តែបានល្បីមកទល់នឹងពេលនេះបច្ចុប្បន្នប្រែជីវភាពរបស់ខ្លួនពីលំបាកមកជាធូរធារជាងមុនឆ្ងាយតែម្ដងយ៉ាងណាមិញសពថ្ងៃនេះពេជ្រសោភាកាន់តែទទួលបានប្រជាប្រិយភាពខ្ពស់ពីមហាជនជាពិសេសនៅលើបទចម្រៀងក៏ដូចជាស្ទាយការចាតុបតែងខ្លួនផងដែរថ្ងៃនេះ ទៀតនោះគឺទៀតសោកជាថ្ងៃខួបកំណើតអ្នកនាងក្នុងនោះមានមិត្តសិល្បៈជាច្រើនក៏ដូចជាแฟนๆបានចូលរួមជូនពរអ្នកនាងជាពិសេសអ្នកនាងអប់សកុនកញ្ញាបានបង្ហោះសារថាមិនសូវមានរូបជាមួយនឹងគ្នាទេលើក្រោយពេលជួបគ្នាត្រូវថតរូបឲ្យបានច្រើនច្រើន តែថ្ងៃនេះចង់និយាយថារីករាយថ្ងៃកំណើតឯងជូនពរឯងមានសុខភាពល្អការងារកាន់តែរីកចម្រើនមុខរបរក៏ជោគជ័យលុយហូរចូលដូចទឹកហើយសម្រស់វិញមិនបាច់និយាយទេតែស្អាតជាអមតៈតែម្ដងចាឃើញថានេះបានគេហៅថាមិត្តស្និទ្ធស្នាលមែនចាគាត់បង្ហោះជូនពរចា តារាចម្រៀងត្រូវជាចាមិត្តភក្តិរបស់គាត់គឺចាអ្នកនាងពេជ្រសុភានិងអ្នកនាងអប់សុគន្ធកញ្ញាជូនពរគ្នាមកអែមតែម្ដងសម្រាប់គឺជាអមតៈទៅហើយចាឃើញថាព័ត៌មានកំសាន្តរបស់អ្នកនាងអប់សុគន្ធកញ្ញានិងអ្នកនាងពេជ្រសុភាក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូនជាចុងក្រោយនាងខ្ញុំក៏សូមអរគុណរកការតាមដានរបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាដែលស្រឡាញ់និងចូលចិត្តចាសូមអរគុណ